ួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីរបៀបដល់ខ្វេះយក live foo នៅក្នុង Dragon Get Town នៅក្នុងការដល់ខ្វេះនេះគឺទី1តម្រូវឲ្យមាននេះ item នេះចំនួន50ហើយដល់នេះ50ហើយ goal 30 goal ដើម្បីធ្វើការដល់ខ្វេះហ្នឹងហើយយើងនៅទទួលបន្ទាប់ពីការដល់ខ្វេះចប់យើងទទួលបាន star ចំណិននេះអាពណ៌ក្រហមមកហមអា goal ហ่ะចំនួន5ហើយនឹង live foo ចំនួន10ណាហើយនឹង experience មួយចំនួនទៀតហើយឥឡូវនេះខ្ញុំមកដល់ក្រុងហើយនេះចំពោះម៉ោងដែលមេធ្លាក់ទី1គឺធ្លាក់នៅម៉ោង11ម៉ោង4ហើយនឹងម៉ោង8យប់ណានេះជា hero ដែលគាត់មកចាំស៊ីច្រើនមែនទែននេះចំណាក់ high ដោយសារខ្ញុំមើលមេឃើញណាហើយមេនេះនិយាយមកទៅគឺ poison វាដកខ្លាំងមែនទែនមុំអាចទប់មេនឹងជាប់ទេនេះឃើញទេ poison នោះខ្ញុំត្រូវវាបដហើយនេះ poison វាលោតម្ដងគឺមនេទីជាងណាហើយមុំគឺទប់មួយមេនឹងជាប់ទេអាចឲ្យជាប់អា poison ហ្នឹងជាប់ហើយឃើញខ្ញុំមើលវាឃើញទេតែដាក់ឈាមបន្តរហូតមើលមេអត់ឃើញទេមេចាប់ចូលទៀតមិនបកថាស៊ីតន់គេទេមើលអត់ឃើញដល់ងប់បាត់មីឈឹងហ្មងគាត់ទៅដាក់ឲ្យមើលទេនេះខ្ញុំនឹងតែវាងប់នៅទេខ្ញុំចុចអូតូឃ្លិកហ្នឹងទេសារទៅនឹងតែវាងប់នៅច្រឡំអមអីទៅនេះណានេះអូតូឃ្លិកនេះមេនេះមេធ្វើខាន់ឆាញ់ហ្នឹងមេហ្នឹងសោះឈាមចោលហ្នឹងនេះមេធ្វើដំណើរទៅមុខហើយអូមេតែយើងឯងជាប់ point សិនដល់ដំណើររួចទៀតហើយគាត់ថាអ្វីដែលសំខាន់ដាក់អូតូឃ្លិកចោលដើម្បីអាចបានមេស៊ីមេអញ្ចឹងទៅព្រោះមើលអត់ឃើញដែរមិនដឹងថាវាងាប់ពេលណានេះអូតូឃ្លិកគេមកឃ្លិកចប់រហូតទេអត់មេបើណាខ្ញុំអត់ដឹងមេកន្លែងណាទេមើលអត់ឃើញមើលអត់ឃើញនឹងវាទៅណាហើយខ្ញុំមិនក្តារួចទៀតលោតណាចាញ់រួចអត់ជាប់ point សិនមេតើណារួចហើយគេអស់មេតក្រាបាត់យើងនេះអំបិលមួយសៀងហើយចាំឲ្យខ្ញុំនឹងបានសៀងអត់ទេគេផត់ point សិនដែរអូខេផត់ហើយយើងចេញទៅវិញបានហើយចឹងនេះមេយើងមកក្បែរមេតិចមកនេះមេហ៎សោះឈាមចាណាចឹងកុំទៅក្បែរវារត់សិននោះជាប់ទៀតណា point សិនទៀតណានេះមេអត់បាននេះរងងាប់មេបាត់នេះមេ
ដល់មានអ្នកអ្វីហេថាមានអ្នកអ្វីមែនអានអូយ៉ាងចូលអ្វីមេយកមកជួយអ្វីគេដល់អ្នកមេសល់30-40%ទៀតចូលវិញទាញសណ្ឋានចូលវិញអត់ចូលទៀតអើយដល់កោហើយបាក់ស៊ីមកបងក៏ដកឈាមឈាមណានេះវាអឺមានតែប្រាសណ្ឋានទាញដែរបែរមាន BS មិនដែរទាញមេមិនមកបើសិនតែប្រាស្គីលបុកអាចមកណាបងក៏ព្យាយាមវាយឲ្យងាប់ទៅទីណាអាមេហ្នឹងនេះវាដួលឯណាខាងជិះបានស៊ីឯងសោះប៉ុណ្ណឹងយើងចុចកូតទៅคลิกចោលហើយលោបានស៊ីនេះគេបានហើយបានមួយហើយខ្ញុំបើក EM នេះមិនស៊ីមិនទៀតនេះណាអស់បាយណាតាន់បានស៊ីហ្នឹងអស់បាត់ហេអស់លឿនហេខ្ញុំថាមកផ្លេតហ្នឹងអស់បាត់អូខេអញ្ចឹងបន្ទាប់ពីបានស៊ីមេហើយយើងចាំរហូតដល់វាអស់នេះណាឥឡូវដើម្បីវាអស់លឿនបន្តិចខ្ញុំរីសំរីស្តាតវាហ្មងតើរីស្តាតវាដើម្បីឲ្យវាដាច់អាផុញសិននេះហើយយើងចូលដល់ខ្វែតតប្រហែលបន្តិចបាទថាខ្ញុំខ្វះ goal 30 goal ទៀតដើម្បីធ្វើការដល់ខ្វែនឹងទៀតថាខ្ញុំមាន checkpoint ដល់ជា20 checkpoint ហ្នឹងចាំមើលឆាតលក់ទៅតែយ៉ាងណាលោកមានតែតែញតោះនេះតបពីយើងស្ដាប់ដូចមកចេញចេញមកក្រៅនេះបានហើយឥឡូវយើងអាចធ្វើការដោះខ្វែនឹងបានណានេះទី1បន្ទាប់ពីយើងស៊ីមេបានអាធីមនេះយើងតម្រូវឲ្យមានអានេះហាអានេះហាដូចខ្ញុំប្រាប់អញ្ចឹងហើយយើងចូលមកកន្លែង NPC នេះជួបវានេះយកលើនេះមកយកលើទៀតអូខេរួចហើយយើងទៅជួប NPC មួយទៀតនៅបៃជិញអឹមស៊ីនទៅជិញអឺអឹមស៊ីនទៅជិញនេះតម្រូវឲ្យយើងបកលគោលឲ្យទៅ30 goal នេះបន្ទាប់ពីការវាយមេមកនេះខ្ញុំបានអាយធីម2នេះទី1គឺអាបែងអាចឈររៀននេះទី2គឺអាយធីមនេះឥឡូវយើងទៅដោះខ្វេះជួបតានេះមួយសិនណាជួបតានឹងរួចទៅជួបនៅបៃជិញនេះបៃជិញនេះជួបតានៅបៃជិញហ្នឹងអស់ goal 30 goal នៅបៃជិញណានេះចូលមកនេះមកនេះនេះ30 goal ហើយត្របងគេ30 goal ហើយបន្ទាប់មកយើងទៅនេះខាងស៊ីងវិញនេះដើម្បីធ្វើការបញ្ចប់ខ្វះហើយយើងទៅមើលថាតើបន្ទាប់ពីការដោះខ្វះហ្នឹងហើយវាបានដោយអ្វីដែលខ្ញុំប្រាប់អត់ទី1គឺបាន experience ទី2គឺបាន star fragment 5ហើយទី3គឺបាន life pool ចំនួន10ណានេះចាំដល់ហើយ
អូខេនេះ lain នេះណាជួបហេប៉ាក់ហ្នឹងមកហេស្តាប្រចាំនេះ1ជួបទៀតយកទៀតនេះហេស្តាប្រចាំទៀតនេះ1ទៀតជួបសាទៀតអូខេនេះស្តាប្រចាំទៀតនេះហេចាំបាន3ហើយអាចចង់ចប់បាន2ទៀតនេះអញ្ចឹងមានថាបានស្តាប្រចាំនឹង5ណាហើយ life fullអញ្ចឹងណានេះនេះនេះតាប្រចាំយើងបានមិនហើយនេះ live full ណាដែលយើងបានទទួលពី quest ហ្នឹងណាអរគុណចំពោះការតាមដាននៅវីដេអូនេះហើយសូមជួយ subscribe នៅ channel របស់ខ្ញុំផងហើយបើសិនជាមានបញ្ហាទាក់ទងការ quest ហ្នឹងអត់ចាញ់អាច comment នៅក្នុងវីដេអូរបស់ខ្ញុំបានបាយបាយ